សូមអនុមោទនាព្រឹកថ្ងៃសិលឈ្នះអ្វីមិនស្មើឈ្នះខ្លួនឯងជ្រៃដោះលើថ្នោតបញ្ឆោតសัตว์ជ្រឹងទៀបខ្ពស់ឥតដឹងខំប្រឹងផ្កាផ្លែចង់ឈ្នះចង់ខ្ពស់ចង់ឈ្មោះពូកាលើគេល្អដែរតែពិបាកដាយកឈ្នះចាញ់គ្នាមានអ្វីប្របីឈ្នះអ្នកដតីមានអ្វីគ្រាន់បើឈ្នះខ្លួនឯងនោះទៅប្រសាកុំឲ្យខានប្រាបំរើតណ្ហាខំសាងសិលទានមានឈ្មោះឧត្តមកុំភ័ន្តច្រឡំរោមផ្សំអ៊ីសានាំបែកសាមគ្គីចេញពាក្យវាចាដោយហឹង្សាថាមានគេអត់ខ្ញុំស្ថានមួយធំណាស់មានអ្វីចង្អៀតបើនៅទឹះទៀតមានអ្វីសមរម្យបើមិនសង្រួមគុណធម៌រលំទោះសិលប៉ុនភ្នំក៏ត្រូវបាត់អស់ផ្ទះតូចចង្អៀតអាចជ្រៀតនៅបានចង្អៀតសន្តានឥតមានចន្លោះបើគោរពធម៌អាចជួយរំដោះព្រះធម៌ជួយប្រុសឲ្យចិត្តទូលាយមិនខ្វល់ច្រើនចម្រើនសុខមិនស្ដុកចិត្តមិនជាប់ស្អិតមិនទាស់ចិត្តពិតបញ្ញាចិត្តស្ងប់នឹងប្រឹងការងារជាចិត្តថ្លាមានមេត្តាឲ្យអភ័យសុខក្រៃលែងធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងឲ្យដឹងគឺធម្មជាតិជាថ្នាំព្យាបាលរោគទាំងរោគកាយទាំងរោគចិត្តបដិបត្តិធម៌គឺការចូលដល់ធម្មៈពោលគឺការចូលដល់ធម្មជាតិជាលោកីជាបរមត្ថជាការពិតតាមបច្ច័យរៀបរយហើយស្រេចចិត្តសត្វលោកក្រវល់ក្រវាយដោយរោគកិលេសប្រាថ្នាសេចក្តីសុខស្ងប់តែបែរជាទុកទោសមនុស្សសោកសៅក្តៅក្រហាយមានតែវិវាទដោយត្រូវភ្លើងឆេះព្រោះមាននៅសេចក្តីប្រកាន់ត្រូវព្យាបាល